បាទនេះគឺជាក្រុមបាតុករដែលរងគ្រោះដោយសារពួកអាត្មិលអត់ទៅបានជួយមកដល់ទីពេទ្យហើយបាទបាទនេះគឺជាជនរួមគ្រោះដែលត្រូវកងកម្លាំងប្រដាប់អាវុធបាញ Come on.